អូយស្ពឹកណាស់ទេបតាពីណាស់ដើរទៅម៉េចលើដើរមកវិញហើយធំហ่ะអូនេះធំធំទៀតហ៎ខំខំតើទីជើងមកឲ្យស្រួលឲ្យដោះអាវចេញផ្លាក់អស់អាវចាំមើលណោចកមួយទៀតដល់ខាងណោះហើយនេះឃើញមួយទៀតហើយហ่ะណោងាប់ប្រឡែងចោលតើតសោះជើងមកថៃមូលឯងថៃបា